តែអ៊ីនធឺណិតមានបញ្ហាអីនឹងឯងเนาะនឹងឯងអរគុណដែលនៅក្នុងម៉ោងនេះគឺមានធីមការងាររបស់យើងតដែរទេមានសូឡាកញ្ញាពើកោះក្របីមេគីបាទនឹងឯងស្រីពេជ្រហើយនឹងខាងបរមីផងដែរហើយអ្នកបច្ចេកទេសរបស់យើងគឺខាងលោកចម្រើនអរគុណតោះមកឥឡូវយើងសូមអរគុណដល់ប្រចាំធម្មកម្មវិធីសិនស្រីពើបាទអរគុណទៅដល់ខាងកងហ្វូឡុងបាទនឹងឯងកងហ្វូឡុងគឺគ្រឿងបរិការទូរស័ព្ទដែលជិតមកគេមានខ្សែកាសផៅបែងឆ្នាំងសាកដែលមានគុណភាពល្អណាស់ហើយយើងក៏ complete download app របស់កងហ្វូឡុងពួកពេលដែលលោកអ្នក download app របស់កងហ្វូឡុងបានដឹងថាអូយផលិតផលកងហ្វូឡុងមានច្រើនណាស់ប្រិមិត្តរបស់យើងមិនមែនមានតែប្រមាណមុខនឹងទេណាបាទឧបករណ៍អីផ្សេងផ្សេងហើយជាពិសេសបូសាខារបស់គេមួយមួយនិយាយពីថាឧបករណ៍ច្រើនមែនទែនណាបាទនឹងនិយាយពីថាស្អីគេមែនអ្នកលោកហ្នឹងហើយអ្នកលោកក៏សង្ហាហើយចង់និយាយថាហ្នឹងហើយអាបោះនឹងឯងអាតែមិនអាចឃើញអាបោះរមៃយឺតឬរៀងពេកមាត់មិនណាអាបោះរមៃយឺតទេអ្នកអានស្ប៉តក៏ស្អាតទៀតហ្នឹងអរគុណណាបាទចឹងក៏ផ្លេចណាកងប្រឡងលេខទូរស័ព្ទ0677770075នឹងបន្តទៀតបើសិនតើកោហ្វ្រង់បៃបេជម្រើបំផុតអីជម្រើបំផុតជម្រើល្អបំផុតស្រាកោតរបស់លោកអ្នកចាហ្វ្រង់បៃបេគឺមានការថែមជូនសម្រាប់លោកអ្នកដែលគាត់ទិញពីកែចុះ 3% ថែមជូនតារាកោតទឹកលេខ3សេរីរៀងចំនួន1ដបចំណង1លីត្រផងដែរហើយថែមជូនដល់ប្រាក់តែតឹងឆ្នាំ2020ចំនួន1ដុំស្រាប់ព័ត៌មានបន្ថែមលោកអ្នកឯតតងទៅកាន់បាសាតារាកោហ្វ្រង់បៃបេ012 809 721 012 809 721នេះអស់ក៏ជាបន្តទៅកាន់ដេឡូមហាប្រុម4ស្រាប់លោកអ្នកដែលគាត់ចង់បានដេឡូណាកំភ្លេចទៅដល់ទីតាំងផ្ទាល់របស់ដេឡូមហាប្រុម4ស្ថិតនៅតំបន់នៅកំពង់អភិវឌ្ឍដូចយើងអាសានិយាយហើយនិយាយទៀតចឹងបើទិញដីនៅដេឡូមហាប្រុម4អត់កាប់នៅនឹងមួយកន្លែងទៅអត់មានរឿងថាអូលក់មិនចេញសោះឬមកក៏មិនក៏តម្លៃវាអត់ឡើងខ្ពស់អីចឹងណាចឹងអ្នកដែលគាត់ចង់នឹងបំពេញបន្ថែមដេឡូមហាប្រុម4 07 9 99 99អស់ក៏ជាបន្តទៅកាន់ smartphone ចាំ smartphone សម្រាប់អ្នកដែលគាត់បញ្ចូលទឹកប្រាក់$1ចាប់ពីថ្ងៃនេះរហូតដល់ផុតថ្ងៃទី31ខែធ្នូនឹងទទួលបាននៅលេខកូដផ្សងសំណាងចាដើម្បីផ្សងសំណាងឆ្នាំរង្វាន់ដូចជាទូរស័ព្ទដៃទូរទស្សន៍ទូរទកចាហើយជាពិសេសគឺទទួលបាននៅឱកាសឆ្នាំរង្វាន់ចារថយន្ត Hilux Revo Premium ឆ្នាំ2020ចំនួន1រង្វាន់ផងដែរព័ត៌មានបន្ថែមតទៅទៅកាន់ smartphone 1777 smartphone កាន់តែជិតស្និទ្ធនិងភេសជ្ជៈ Red An បាទភេសជ្ជៈ Red An បាទនៅពេលដែលលោកអ្នកអស់កម្លាំងគួរក្បាលរបស់លោកអ្នកនឹងចុះខ្សោយយើងគិតអីអត់បានល្អអីចឹងអូប្រទេសប្រិមិត្តរបស់យើងសូម្បីតែពេលខ្លះយើងគេអត់គ្រប់គ្រាន់ណាពេលប្រម្លងគឺស្ទក់ស្ទក់ហ្មងអានេះយកដឹងខ្លួនឯងណាមែនស្ទក់តែគួរក្បាលសូម្បីតែអណ្ដាតក៏ហៅទៅចង់មកពីគ្នាទៅតែតែតែចឹងណាអឺអូយសិពើបកធ្វើសិពើព្រោះមើលបាទឆ្កែវៀតណាមនេះដែរហៅថាអ្នកសម្ដែងសម្ដែងនឹងឯអ្នកចឹងហីប្រហែលអ្នកសម្ដែងគេមិនខ្លាចទេប្រិមិត្តរបស់យើងណាគេឲ្យធ្វើទូអីគឺធ្វើដែរយកមករីបងឡាំយ៉ងគាត់មានចង្អុលគេឲ្យធ្វើទូស្អីគាត់ធ្វើដែរសំខាន់គឺការសម្ដែងចឹងគេព្រោះមានរបៀបឆ្កែវៀតណាមចាបេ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 អូយឆ្កែវៀតណាមព្រោះចឹងណានោះអាឆ្កែឥណ្ឌាណាបេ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 ជាឆ្កែជប៉ុននឹងចុះឆ្កែខ្មែរព្រោះមកអូព្រោះលេងខ្លាំងមកបន្តិចណានឹងចុះឆ្កែថៃឆ្កែថៃមែនឆ្កែថៃគេមានពាក្យខាប់នៅពីក្រោយទៀតបើឆ្កែថៃប្រុសបាប់បាប់បាប់ខាប់បាប់បាប់បាប់ជើបើឆ្កែថៃស្រីបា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 នេះព្រោះគួយកំបងព្រោះទោះនៃប្រឡំឡាគឺព្រុងទឹកព្រឹកតែម្ដងប្រិមត្តណាហ្នឹងហើយបាទអត់ចេះឆ្កែពេស៊ីអាអេបាទអានេះតោះខ្ញុំវិញណាញ៉ាញ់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 អូឡើងសាមបងប្អូនណាឆ្កែស៊ីអាតអរគុណតោះនៅអរគុណជាបន្តទៀតអរគុណទៅដល់ខាង Red An ណាចឹងគឺភេសជ្ជៈដែលបើកម្លាំងបាទសម្បត្តិក្ហមសបូរតដៃវីតាមីន B6 B12 និងសារធាតុច្រើនទៀតណាលោកអ្នកដែលគាត់ធ្វើការច្រើនចាំយើងញ៉ាំទៅបើអ្នកដែលគាត់នៅស្រួលស្រួយក៏មិនបាច់ញ៉ាំដែរណាចឹងក៏ភ្លេច Red An បាទហើយមានរង្វាន់ច្រើននៅក្នុងសបកកំប៉ុងទៀតរត់ទៅក្នុងបណ្ដាទីផ្សារបាទបើភាសាភេសជ្ជៈភាសា Red An Red An Red An ណា Red An Red An នេះភេសជ្ជៈនេះមានយកបានពីយូរណាស់ណាសាឡាបាទបង Red An ចុះទៅអើយនឹងរ៉ែអានេះភេសជ្ជៈមួយដឹងមួយមកដាក់មួយព្រឹបព្រឹបបោះចុះបងចុះទៅកើអឺដាក់ឲ្យនឹងទៅចុយដល់កើតោះអរគុណមកបន្តទៀតចំណៅក៏ជាបន្តទៅកាន់ដាក់កាហ្វេឡាវឡាវនិយាយថាម៉េចសាឡាបាទឡាវស្អីចេះហ្នឹងឡាវណាកាចៅមៃវូកាចៅបោះហូនឹងកាចៅបោះហូនឹងសួស្ដីចៅនឹងឯងអូនិយាយតែលីនភ្នែកទៅទៀតណាបាទសួស្ដីចៅដូចឡាវគេចៃចៃឡាវគេនិយាយឡើយសតុនគេសភាពណាគេនិយាយកាចៅបោះហូហើយដល់អពើស្អីគេកាចៅបោះហូសួស្ដីទៅគេយើជាប់ពាក្យស្លាញ់យកអីគេចា
I hack tau ងាប់អត់ត្រប់តែនិយាយជាមួយឡើងចប់លើអានេះគ្នានោះគាត់នេះដែរណាហ្នឹងគាត់ហាក់ចូលសបាយឌីបងចាសបាយឌីខាធ្វើម៉េចឡៃបងបងធ្វើម៉េចឡៃបូហ្នឹងអាយូ crazy យ៉ាអូ no you crazy ហ្នឹងហើយអរគុណនេះតែដល់កាហ្វេណាកាហ្វេដល់មកពីឡាយចាអរគុណទៅតពេលនិយាយលេងសើចចឹងបានដូចចូលរឿងយើងបានសុខចិត្តនិយាយព័ត៌មានដូចធុញចាបាទហ្នឹងហើយគឺដល់កាហ្វេជាប្រភេទកាហ្វេដែលដាំនៅក្នុងតំបន់ខ្ពង់រាបប៊ូលវីនភាគខាងត្បូងនៃប្រទេសឡាយចឹងអ្នកគាត់ចង់បាននៅប្រភេទកាហ្វេដែលល្អឆុងទៅឈ្ងុយឆ្ងាញ់កំភ្លេចដល់កាហ្វេតែតតទៅកាន់ដល់កាហ្វេ0925545045ចា0925545045នៅអង្គជាបន្តទៅកាន់ Forte ចា Forte សេវាធានារ៉ាប់រងដែលល្បីទូទាំងពិភពលោកតែម្ដងគឺស្រាប់ private កថាគេកំពុងហូបបាយដល់គ្នាគឺមែនបោះចាគេកំពុងហូបបាយនាំគ្នានិយាយរឿងឆ្កែហូបអាចតាអរគុណចា Forte សេវាធានារ៉ាប់រងដែលល្បីទូទាំងពិភពលោកសេវាធានារ៉ាប់រងទៅលើសុខភាពធានារ៉ាប់រងទៅលើធ្វើការធ្វើដំណើរទាំងក្នុងនិងក្រៅប្រទេសចា៎លោកអ្នកដែលក៏មានសេវាធានារ៉ាប់រងរបស់ Forte ក៏មានការប្រយោជន៍បារម្ភតាក់ទងទៅកាន់ Forte 023 885 077 023 885 077 នៅអរគុណបន្តទៅកាន់ Forte ត្រឹមបានបានមានការធានារ៉ាប់រងណា Forte ប្រិមិត្តរបស់យើងហ្នឹងចឹងដូចអីស្អីគេអូគូបតាណាហើយតែអីមិញបាទអរគុណត្រកខាងគូបតាណាគឺទទួលបាននឹងការផ្ដល់ជូនពិសេសបំផុតប្រចាំឆ្នាំក្នុងកំឡុងខែធ្នូនេះពីគូបតាទិញត្រាក់ទ័រគូបតាគ្រប់សេរីតាមរយៈក្រុមហ៊ុនរំលោះបងរំលោះគូបតា Leasing Cambodia ឬក៏ KLC ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ធ្នូបាទ2019នឹងទទួលបាននូវគម្រោងបងរំលោះពិសេសជាមួយនឹងអត្រាការប្រាក់ 0% សម្រាប់រយៈពេល4ខែនឹងការបញ្ចុះតម្លៃរហូតដល់ $1,300 បាទស្រាប់ប៉ុន្មានថែមតទៅទៅកាន់ផ្នែកងារគូបតាដែលនៅជិតផ្ទះលោកអ្នកបំផុតនឹងបន្តទៀតអាយបាទហ្នឹងហើយអូមកចូលឡាអូមកចូលឡានេះតែគាត់ចង់បានថ្មីសស្អាតចាភ្លឺមករលោងបាទតែមកចូលឡាតែមកចូលឡាលើពេលនិយាយគាត់ថាសំណពើនិយាយស្ញាញ់ថ្មីរហូតចឹងណាអាកញ្ញាណាចូលឡាពួកយើងមានការឡាយអូយចត់ថ្មីខាងណាអត់ទេគាត់ថាពេលនិយាយឲ្យលីនដាថាឲ្យចាញ់ថ្មីលីនដាទៀតអើកូនតែកាន់មកចូលឡាចង់ម៉េចអានឹងឆ្កែថាទេសារបបួយធ្វើឆ្កែរហូតច្រឹងអស់ឆ្កែមិនលេងដាតែចឹងនិយាយមកចូឡាក៏ទាញទៅឆ្កែតើអរគុណបើបន្តទៀតលេងហ្នឹងហ្នឹងហើយមកចូឡាថាមិនធ្វើខ្ញុំចូលពីខាងប្រទេសថៃណោះចឹងអ្នកគាត់មានបញ្ហាមាត់ថ្មិញអាសាសៀវថ្មិញឈឺថ្មិញឈាមតាមចាញ់ថ្មិញហ្នឹងកុំភ្លេចមកចូឡារត់តិចនៅក្នុងបណ្ដាទីសាលេខទូរស័ព្ទរបស់មកចូឡា012816671 012816671បាទអរគុណច្រើនណាស់មានប្រិមិត្តគេថាស្អីសំណពើយើងនិយាយរឿងព្រំដែនផងរឿងព្រំដែនស្អីគេអឺបងអាខោតបងតនេអត់ទេអាខោតបងតនេអត់ទេបាទឡាយទៅបងខ្ញុំជួយសៀនឹងងើយអរគុណច្រើនណោះនេះឲ្យប្រិមិត្តគាត់សួរនេះសួរសំណួរមួយនេះពីខាងបងម៉ោង1នេះដែលគាត់ថាសួរស្ដីមីសូឡាយាយហើយគុំមីដាច់សាច់ម្លេះបងនឹងអរគុណអត់ទេគាត់ថាតាការជេរប្រមាថព្រះមហាក្សត្រតាមបណ្ដាសង្គម Facebook មានច្បាប់ដែរទេអេលើដូចគេនេះតើឥឡូវគេមានច្បាប់តើឥឡូវនេះសម្រាប់អ្នកដែលគាត់ឆេប្រមាណទៅដល់ព្រះមហាសាស្ត្រគេចាប់ផ្ដើមដាក់ទោសគឺចាប់ពី5ឆ្នាំទៅ10ឆ្នាំហើយនឹងគេនិយាយជាលុយទៀតអញ្ចឹងណាអូចង់ធ្វើឲ្យបានមួយមួយមើលនិយាយមែនតើណារឿងហ្នឹងគ្រប់ត្រឹមមែនតើចង់និយាយថាបណ្ដាសង្គម Facebook គុំឲ្យបានចិត្តពេកចាទោះបីនៅថៃសម្បែ Fake Account ក៏គេចាប់បានដែរណាចាប់ទាំងអស់គេទៅគេចាប់បានដែរអាដូចអាចឯងនិយាយឲ្យគេសើចបានចា Single Get Way ក៏យើងនិយាយ3ឆ្នាំ4ឆ្នាំមុននោះអូចាអូគេសើចចាអេវាមិនដែរទេស្អីគេ Single Get Way ពេលនោះសល់ច្បាស់ចាំច្បាស់ឬពេលនោះដូចតែកភ្លៀងនិយាយរឿង Single Get Way ខ្ញុំសុំធ្វើទូឯកនោះខ្លាត់បាទដល់ពេលហើយចាញ់បាត់មួយចម្រៀងមួយចម្រៀងមួយបាត់ច្រើមច្រើមជាងថាទឹកភ្នែកខ្ទើយចា៎តាអរគុណមកឥឡូវនេះយើងសុំចូលព័ត៌មាននេះដែលក៏ក្រៅនឹងខាងស្វ័យរៀងនេះចាបាទប្រិមិត្តរបស់យើងដែលព័ត៌មាននេះគឺក៏ក្រៅខ្លាំងមែនតើឲ្យដឹងថាដើមហេតុតបូងនោះមកពីអីទេដោយ ABC របស់យើងទទួលបានដែរត្រូវអត់ទេណាតើតើទៅនឹងករណីបាញ់រះបាននៅខាងខេត្តស្វ័យរៀងអូយវាមិននឹកស្មានថាវាធ្ងន់ធ្ងរដល់ថ្នាក់ហ្នឹងប្រិមិត្តរបស់យើងណាបងស្រីណាលើគឺស្លាប់បាត់បង់ជីវិតហើយដែលគាត់គឺជាម្ចាស់ហាងគាត់អាយុដូចជា38ឯងនឹងឯងព័ត៌មានត្រួសស៊ីពៅមកព័ត៌មានត្រួសមកខ្លះមកបានដូចជាព័ត៌មាននេះបើតាមសារព័ត៌មានគាត់ប្រាប់មកហើយណាចាគាត់លំអិតតែម្ដងហ្នឹងគាត់ប្រាប់ថាបងផងស្រីនេះគឺម្ចាស់ហាងមិនតន្ត្រីបានម្ចាស់ហាងអូយចាម្ចាស់ហាងរបៀបដូចអានឹងដូចភោជនីយដ្ឋានគេមានអីគេមានជ្រៀងអីមានអីដែរអញ្ចឹងណាចាដូចជាមានប្រេនរបៀបតាមខេត្តណាចាហ្នឹងហើយហើយបន្តមកហ្នឹងគឺគាត់
ចូលទៅញ៉ាំអីនៅនឹងខាងបងប្អូនបាទខាងម្នាក់ប្រុសហ្នឹងបាទចូលទៅញ៉ាំអីនៅនឹងហើយដូចជាព័ត៌មានគេចេញមកដូចជាគ្រាន់តែបងសិននឹងលើកមកហូបទៅយឺតហ្នឹងខ្ញុំសោឡាមើលមិនសោមិញសោឡាមើលមិនសោមិញថាដោយសារតែម្ចាស់ហាងហ្នឹងគឺលើកមកហូបមកយឺតហើយប្រហែលជាអាចស្វឹងអាចអីដែរមើលទៅបានជាបង្កមានករណីបាញ់រះណាដូចជាបាញ់ឡើងលើហើយក៏បាញ់រះទៅមិនដាល់ឲ្យត្រូវនិយាយទៅត្រូវក្បាលហ្មងចាត្រូវចំក្បាលត្រូវចំក្បាលបងស្រីហ្នឹងតែម្ដងបាទនេះអ៊ុយហើយគាត់ស្អាតមែនតើព្រោះគាត់ម្ចាស់ហាងហ៎បាទតោះហើយមិនទៀតបន្តទៀតចាអឺនៅក្នុងសារព័ត៌មាននេះគេគ្រាន់តែដាក់ថាទីតាំងហ្នឹងគឺនៅខាងសង្កាត់បវត្តក្រុងបវត្តហ្មងហើយបងស្រីហ្នឹងគឺភ្លាមនេះភ្លាមភ្លាមនឹងបញ្ជូនទៅកម្មាធិការពេទ្យនៅខាងវៀតណាមណាបាទដូចជាសង្គ្រោះអត់តន់ដូចសាលាប្រែចឹងឯងពួកបានចាំក្បាលចាហើយខាងជនសង្ស័យឥឡូវហ្នឹងគឺគេបានបញ្ជូនមកកាន់តឡាការខេត្តស្វាយរៀងនៅព្រឹកហ្នឹងផងដែរហើយទូរនីតិរបស់គាត់ហ្នឹងនេះអូចាប់បានហើយចឹងចាប់បានហើយចាប់បានហើយហើយទូរនីតិរបស់គាត់ដែលគេបញ្ជាក់ហ្នឹងគេប្រាប់ថាជនសង្ស័យត្រូវជាកូនប្រុសអធិការនគរបាលក្រុងបវត្តអូនឹងទៅហើយគាត់ហ្នឹងណានឹងទៅឡើងកាន់តំណែងថ្មីថ្មីជាអធិការរងនគរបាលក្រុងបាវត្តទទួលផែនគ្រឿងញៀនផងដែរអឺដូចអាហ្នឹងបើយើងយកប៉មឯហ្នឹងមកនិយាយពួកយើងចង់ទាញទៅពួកឯងក៏ចូលកន្លែងចឹងចាំបើមិនសិនជាមិនផឹកទៅវិញចំណាយខ្ញុំថាដូចប្រហែលជាមិនមែនគំនុំទេមើលទៅមានតែខ្លះគេថាគំនុំទេអីគំនុំមកពីថាខាងឪពុកគាត់ហ្នឹងគាត់ស្រីហ្នឹងជាស្រីកំណានបងមែនចានៅក្នុងប៉មមានខ្លះគេចោះមែនចាប៉មមានខ្លះគេចោះទេហ្នឹងបើតាមពីចោះចឹងហ្នឹងហើយចាណាស់ហើយក៏បណ្ដាលឲ្យបាញ់រះឲ្យឃើញលឺសាសាប៉មមានខ្លះគឺប្រាប់ថាដោយសារតែខាងម្នាក់ស្រីហ្នឹងក៏លើកប្រហូបមកយឺតចាហ្នឹងក៏បណ្ដាលឲ្យមានការបាញ់ហើយដូចជាទឹមស្លាប់ហ្នឹងស្លាប់ល្ងាចមិញនេះដែលសោះឡាមើលប៉មមានចុងក្រោយហ្នឹងពូពេលដែលភ្លាមភ្លាមហ្នឹងគឺគេបញ្ញាបញ្ជូនគាត់ទៅខាងវៀតណាមបាទបញ្ជូនគាត់ទៅខាងវៀតណាមអីអញ្ចឹងណាហើយឥឡូវហ្នឹងគឺបានសាប់ម្ដងជីវិតហើយបញ្ជូនមកវិញកាលពីល្ងាចមិញនេះនោះអាហ្នឹងគឺតែខ្ញុំជឿថាប្រហែលជាដោយសារស្វឹងស្រាហ្មងអានេះរឿងស្រាគឺជឿអញ្ចឹងហ្មងបើមិនជាថាធម្មតាវាមិនអាចទេពូចូលកន្លែងអញ្ចឹងគឺដឹងតែផឹកហើយត្រូវអត់ទេហើយមនុស្សយើងតែផឹកដឹងស្រាប់ហើយចាប់ដើមចិត្តហ៊ានចាប់ដើមសឿងចាប់ដើមខ្លាំងព្រោះភ្នៀវអីរត់ឡើងបាយជើងពេញហ្នឹងនេះសំណាងហើយដែលថាត្រូវតែបងស្រីនៅម្នាក់ពួកបាញ់ហ្នឹងថាដូចជាបាញ់រះដែរដូចជាបាញ់រះដែរអញ្ចឹងណាសារព័ត៌មានហ្នឹងណាប្រិមិត្តរបស់យើងណាបើសិនជាមានប្រិមិត្តណាដឹងច្បាស់អីក៏ជួយតាក់ទៅមកប្រាប់ផងហ្នឹងអានេះគឺដូចនិយាយចឹងដោយសារស្រាអញ្ចឹងបាត់ ABC របស់យើងនិយាយរឿងស្រារហូតឲ្យយើងចូលរួមរឿងស្រាហ្នឹងឯងចូលអញ្ចឹងឲ្យបើថាមិនផឹកទេវាមិនអាចទេវាចម្លែកចាដល់តែផឹកហើយហើយដូចអារឿងដែលផឹកហើយយកកំភ្លើងយកទៅកន្លែងផឹកស៊ីអានេះក៏ប៉ុតកន្លែងនេះមែនតើណាកន្លែងផឹកស៊ីក៏ប៉ុតកន្លែងលក់ដូរត្រូវតែមានច្បាប់ហាមត្រូវតែមានច្បាប់ពិនិត្យអាវុធជាតិផ្ទុះហ្នឹងហ្មងជាកន្លែងផឹកស៊ីអត់គ្រប់ត្រូវឲ្យយកអាវុធចូលលេងនិយាយមែនតើអូយើងធ្លាប់ទទួលបានច្រើនត្រូវអត់ទេត្រូវហើយបងព្រោះអីអាកំភ្លើងហ្នឹងណាពេលដែលផឹកគឺវាចាប់ផ្ដើមមានអាងមានរួតខ្លួនឯងហ្មងបានត្រូវជាតិស្វឹងតិចទៀតដឹងថាមានតែអាញ់ឯងហ្នឹងហើយបាទពូធ្លាប់កន្លងខ្លងមកដោយលោកគ្រូអាចារ្យអេធ្លាប់ថានិយាយកលុកមុនដោយថាចំនួនឆ្នាំ2000អីយោអ្នកមានអំណាចចំណុះដោយថាមុននឹងកំបាំងអីសើយកកំភ្លើងមកដាក់លើតុកអីចឹងណាអ្នកលោកយូមែនបាទមកចានយកកំភ្លើងមកគោះលើតុកបាទគាត់ថាមានបញ្ហាហើយមាននិយាយអេតែកាទៀននៅដល់បដាល់មកចាចាបងញ៉ាំកាទៀននៅអស់លុយទៀតបាទណាដោយសារតែកំភ្លើងហ្នឹងចាំមកគេប្រាប់ថាកំភ្លើងហ្នឹងឯងមានសិទ្ធិទូរនីតិផលកំភ្លើងហ្នឹងលុះត្រាតែមានសមរភូមិនៅខាងមុខបាទជាហេតុការណ៍នេះខាងមុខតាក់ទងទៅនឹងរឿងប្រទេសជាតិបើអ្នកឯងប្រាប់កំភ្លើងបានស្អីឬប្រទេសគាត់ចូលកន្លែងផឹកស៊ីចូលកន្លែងផឹកស៊ីមិនត្រូវយកកំភ្លើងចូលចាបានសាហាវមែនតើហ្មងអត់ដឹងប៉ុមានមូលហេតុដើមប៉ុតប្រកាសណាអានេះប៉ុមានបឋមទេដែលមានសារប៉ុមានខ្លះគាត់និយាយថាដោយសារតែបងស្រីនោះគឺជាស្រីកំណានដល់ពេលបាទនឹងយកអត់ដឹងទេបាទហ្នឹងហើយទីពីរមកពីអ្នកខ្លះទៀតគាត់អាចនឹងគាត់បាននិយាយថាមកពីខាងបងស្រីនឹងលើកមកហូបមកយឺតហើយបងក៏ប៉ុងស្វឹងផងខាងក៏បានតែមកទៅហ្នឹងហើយនេះសោឡាមើលប៉ុមានមិនសមិចនេះគឺប្រាប់ថាលើកមកហូបមកយឺតហើយបងខ្ញុំថាលើកមកហូបមកយឺតផែជាស្វឹងហើយមើលទៅក៏បើសិនជាថាលើកមកហូបមកយឺតអីអីអញ្ចឹងណាព្រោះថាដោយសារតែចាំធម្មតាផឹកស៊ីយូអីអញ្ចឹងទៅបាទដល់ចាំមកហូបមកយឺតពេកទៅក៏ថាបាញ់រះចឹងទៅបាទហ្នឹងហើយហើយក៏មិនដាឲ្យត្រូវបងស្រីនេះអាកន្លែងហាងរបស់គាត់នេះទីតាំងហាងនៅខាងក្រុងបវត្តខេត្តស្វាយរៀងណាកន្លែងផឹកស្រីផឹកស៊ីស្រាមអីអូក្មេងក្មេងមែនតើ28ឆ្នាំទឹមឡើងតណែងតណាលខ្ញុំការងារក៏ល្អឯងក៏ល្អណាបាទហ្នឹងហើយតែអារបៀបមកឆាមកឆាបាញ់រះចឹងទៅនេះបងស្រីស្លាប់ហើយអារូបភាពដែលគេយកសាក់សពគាត់មកពីល្ងាចមិញមកពីខាងប្រទេសវៀតណាមណាហ្នឹងហើយចឹងបាន ABC របស់យើងគឺនាំគ្នាធ្វើយុទ្ធនាការតាក់ទងទៅនឹងរឿងស្រាបាទដែលព័ត៌មានដែលល្បីមួយរយៈមុនដែលថាតារាចេញមកត្រូវអត់ទេចាបងគាត់គ្រប់ត្ររឿងផ្សាយស្រាបៀហើយក៏មានការដង្ហែជាក្បួនដាក់លើស្រាបៀទៅតាម password តាមអាតុក
តុកអីហ្នឹងណាគឺមានចាញ់ក្បួនមកហើយហើយក៏មានការអត់ពេញចិត្តច្រើនតាក់ទងជាមួយនឹងបញ្ហាហ្នឹងផងដែរហើយមិញហ្នឹងក៏មានប្រិមត្តក៏ចូលរួមតាក់ទងមួយរឿងដែរថាកងកម្លាំងកងអីបងក៏ថាមិនថាកងកម្លាំងឯងសំបីតាខាងអាវុធហាត់ខាងអីក៏ដោយបើសិនជាពេលដែលចូលផុតម៉ោងធ្វើការអត់ត្រូវពាក់ឯកសណ្ឋានចូលទៅកន្លែងផឹកស៊ីចឹងឯងគុំថាដោយយកដាវុធថាពាក់ឯកសណ្ឋាននេះហ្នឹងក៏គេឲ្យពាក់ទៅវាខ្លួនតែនៅក្នុងហាងនីមួយនីមួយគេគួរតែដាក់ខ្ញុំឃើញហាងខ្លះគេហាមទី1គឺហាមនំស្រាអលឬថាអាវុធជីផ្ទុះទី2គឺការជក់ប្រៃនៅតាមហាងនីមួយនីមួយតែម្ដងតែហាងខ្លះគឺមានបានដាក់ឯអ្នកខ្លះគឺជក់ប្រៃនៅក្នុងហាងហ្នឹងហើយយកអាវុធហ្នឹងចូលទៀតហើយអ្នកដែលយកអាវុធទាំងចូលគឺភាកច្រើនគឺមានអារម្មណ៍ថាពេលដែលកាន់អាវុធហ្នឹងហើយអ្នកស្មារតីអត់រឹងមាំគឺដឹងតែខ្លាំងតែម្ដងហើយមែនណាខ្ញុំនិយាយមែនទែនចូលហាងផឹកស៊ីប្រុសប្រុសពេលដែលមើលមុខគ្នាសឹកគ្រឹតគ្នាគួរខ្លាចណាពេលដែលចង់ឆ្លុះគ្នាពេលដែលចង់វាយគ្នាហើយបាញ់មកជួនកាលមិនមែនត្រូវទៅនេះត្រូវទាំងយើងអីទៀតមកចាសាលាពួកឯងយើងប្របទៅម្ចាស់ហាងដែរពេលខ្លះម្ចាស់ហាងគាត់ធំតែជាម្ចាស់ហាងឯងប៉ុន្តែអ្នកផ្សេងទៀតក៏អាចនឹងទួលនីតិធំធំវិញអញ្ចឹងណាពេលហាងគាត់មានបញ្ហាគាត់អាចលើកលែងខ្លះជឿថាអញ្ចឹងនៅមានកុំប្រកែកនៅមានដល់ពេលអញ្ចឹងអោះអូយមកអូនមកបងម៉ៃខានមកយូរម៉េចបាទនិយាយធ្លាប់ស្គាល់ណ៎ណ៎ខ្ញុំខ្លួនម៉ៃមានអីក៏បានដែរចូលមកហ្មងណាដល់ពេលហេះប៉ះចាំថ្ងៃបងឯងកំរោលចូលបាញ់បាញ់យកបាញ់យកបាញ់ទាំងខ្ញុំអីអត់មានដឹងអីទៅអីផងអីចឹងទៅវាអត់ចាំដែរចាំបានថាយើងពេលខ្លះយើងប្របាក់បន្ទោម្ចាស់ហាងថាម្ចាស់ហាងគាត់ចង់ហាមអីអត់ដែរនឹងយកចូលបន្តែម្នាក់ហ្នឹងគឺគាត់អាងនៅហ្នឹងបាទគាត់អាងកាងគាត់គាត់ថាគាត់ធំណាគាត់យូរគាត់ចេះចូលបានអីចឹងទៅណាណាប៉ុន្តែវាមានគ្រោះថ្នាក់អញ្ចឹងប្រិមិត្តរបស់យើងណាតែនិយាយមែនតើនិយាយរឿងស្រានេះក៏សូឡាអរគុណដែរដែលមានយុវវ័យរបស់យើងគឺគាត់នាំគ្នាប្រឆាំងច្រើនណានាំគ្នាអត់ពេញចិត្តច្រើនជាពិសេសគឺនៅក្នុងបណ្ដាសង្គមនេះសូម្បីតែ TikTok គេធ្វើវីដេអូនេះចង់ឲ្យចាក់វីដេអូនេះមកបន្តិចលោកចម្រើនណាដល់ថ្នាក់ចង់និយាយថាគេធ្វើអាសម្លេងនេះចង់និយាយថាលើប្រជាប្រដ្ឋនេះមានការយល់ដឹងច្រើនណាយល់ដឹងច្រើនចូលចិត្តហ្មងអឺឲ្យតែមានសំបីតាតារាសំបីតាតារាលើគាត់ចង់ល្អហ្មងល្អខ្លួនឯងហ្មងលែងចង់ហ៊ានហ្មងសាឡាបូនីកូគឺគាត់ចេញមកតាំងពីភ្លាមភ្លាមមកពេលគេពងផ្អើលោចាមកឲ្យដល់ខ្ញុំគាត់អត់ទទួលថមខំចិត្តម៉ែបងខំចិត្តម៉ែយសិពើគាត់ចេញមកសងសាគេអូអូគាត់ចេញមកហ្មងគាត់ប្រែថាគាត់អត់ថតទេបាទដាច់គេហៅគាត់ឬគាត់ថតហ្មងគេហៅគាត់ទៅថតគាត់ថតទៅហ្មងគាត់ថតខ្ញុំជឿថាគេហៅឯងព្រោះគាត់តារាល្បីលំដាប់ប្រទេសហីនោះបាទនឹងឯងតែគាត់អត់ថតហ្មងគឺដាច់ខាតអត់ថតទេដូចសពអីតែបងស្រីយុកចណាស់ក៏គាត់ធ្លាប់និយាយដែរបាទ spot BJ 1 spot BJ 1 spot ស្រានេះ2បាទ spot អីទៀតបាទអត់ថតដែរវាយហាងគាត់ថតដែរអូយសុទ្ធតែអាយដលរបស់យើងណានឹងហ្នឹងនេះឃើញវីដេអូនេះឃើញគេឃើញ TikTok គេធ្វើច្រើនណាស៊ីបើតែតើទៅនឹងរឿងស្រាដែលគេមានការប្រឆាំងហ្នឹងនេះចាំតិចស្ដាប់ហ្នឹងប្រញាប់ឡើងយើងលុយតែខំធ្វើការបាច់ញើហូតដល់ក្តាប់អាចមកទិញស្រាបៀចង្រៃសញ្ញាក្បាក់ខ្មោចព្រោះរង្វាន់ដល់ងាប់ជាច្រើនកំពុងរងចាំនេះបញ្ជាក់រង្វាន់ទាំងអស់បើមិនងាប់ឆាប់មានតែជាប់គុកដូច្នេះផឹកឲ្យងាប់ទៅពីសាគ្រឹះស្រវឹងសុំគុំឈុំងាប់អ្នកណាងាប់ទៅក្រអ្នកណាក៏ក្រទៅទូរហ័នយ៉ាងណាក៏ដោយសំខាន់ក្រុមហ៊ុនខ្លាយជាសិទ្ធិអូសាហាវអូសាហាវមែនតានេះអត់ទេតែយុវវ័យនាំគ្នាប្រតិកម្មច្រើនណារឿងស្រាណានេះទទួលស្គាល់មែនទែននាំគ្នាប្រតិកម្មច្រើនពួកខ្ញុំជឿចេះតារាទោះបីជាគាត់អត់ថត spot ស្រាមួយក៏គាត់អាចរកអីផ្សេងបានជឿទេចាបងជឿអញ្ចឹងអត់ខ្ញុំស្ដាយជាងគេស្ដាយអីសោះឡាតារារបៀបល្បីដែលគាត់នៅក្នុង IG តារារបៀបពួក original song ដែលគាត់លេងរបៀប series ថ្មីថ្មីតាមក្រោយនេះស្អាតស្អាតចាញ់ថតច្រើនដែរមែនក្នុង IG របស់គាត់គឺគាត់ផុសហ្មងហើយខ្ញុំស្ដាប់ស្ដាយមែនតើដែលខ្ញុំខំ follow គាត់ហ្នឹងខ្ញុំនិយាយមែនឥឡូវខ្ញុំខំ follow ហ្នឹងហើយខ្ញុំនិយាយតាមត្រង់ហ្នឹងខ្ញុំអន់ចិត្តលីមីនហូតាំងពីការគ្រប់គ្រងគាត់ខ្លាំងអឺមែនតាអត់ទេលីមីនហូខ្ញុំឡើងអន់ចិត្តគាត់ឡើងស្ទើរពាក់កដាលណាពូស្រឡាញ់គាត់លីមីនហូស្រឡាញ់គាត់តែគ្រប់គ្រងគាត់តែគាត់ផុស spot ស្រាដែរអីចឹងណាពូនៅថៃច្បាប់តារាគេតឹងណាប្រិមិត្តចាបងនៅថៃគឺច្បាប់តារាគេតឹងណាថតសំបីថតបង្ហាញស្រាបន្តិចក៏លោកមុនធ្លាប់មានជាប់ច្រើនណាដោយម្ចាស់បតអីវ៉ាន់ណោះជាប់ច្រើនណាស់ដឹងថាស្អីដមអីដមអីវ៉ាន់នេះធ្លាប់មកស្រុកខ្មែរធ្លាប់អីទូអាយថៃយោហើយថតនោះដូចសេរីលួចលាក់ហ្នឹងរបៀបថាអឺបង្ហាញស្រាមកបន្តិចអីចឹងណាតែគេហៅកោះហៅមនេះបងពូចង់និយាយថាអ្នកឯងគឺជាបុគ្គលសាធារណៈចឹងមិនន័យថាធ្វើស្អីគឺហ្វេនគេងាយនឹងទទួលយកនៅការចាប់បានសងសាចាប់របស់ឈឺមែនផ្លូវឈឺមែននេះគេចាប់បាត់កំប្រាក់ថាខ្ញុំស្រាច់អ្នកនេះគាត់ថតនៅក្នុង IG ដូចជាទៅកម្មវិធីជប់លៀងឲ្យថតស្រាហ្នឹង Hanigan បាន Hanigan គុកនឹងឯងហិចដូចតារាច្រើនណាដូចថាគេមើលទៅគឺគេហៅសាក់សួរមកថាហេតុអីបានយើងមកថតអញ្ចឹងចូលទៅមើលជាតារាជីរបស់តារាថៃហ្នឹងអត់មានអ្នកណាគេឆោះផុសតាក់តងទៅនឹងស្រីគេចា៎តែបីគេផុសនៅក្នុងកម្មវិធីជប់លៀងរបស់គេក៏អត់មានដែរបាទតែបើសិនជាគេដាក់អីវ៉ាន់ដបអីវ៉ាន់បងគេដាក់រឿងប្រលឲ្យឃើញហ្មងណាចា៎
បាទអរគុណសម្រាប់តែគេផុសស្រីអីគេផុសរឿងនៅក្នុង story មកផ្លែផ្លែដែរតែបើយើងមានទៅយើងសិតតែផឹក sport យើងទីបើទៅផឹកដំបងហ្នឹងបាទសរសេរសិតផឹកលើសិតសវងនេះទៀតនិយាយ sport ហ្នឹងបាទហើយសវងទៀតចាប់តែថាយើងផុសស្រីហើយយើងផឹកហើយវាមិនស្រស់ស្អាតអឺចឹងណាផឹកបាយហើយសវងហើយគេនិយាយស្រែនិយាយ sport តែទៅវាមិនដឡាភីមែនតើជួយដេកដងដងជួយដេកដងដងអីស្រាយជួយដូចដងដងអូឃើញស្ពតអត់ស្ពតស្រាណាស់ចាស់ស្រាមើលលើធ្វើស្ពតបាទនេះមើលធ្វើស្ពតស្រាគេធ្វើស្ពតតិចខ្ញុំគេចេះស្ពតហ្នឹងអេចុះយើងសំដាយយើងសំដាយឲ្យព្រៃមិត្តគាត់បានដឹងខ្ញុំតែមកដើម្បីថាសំដាយនេះបាទលើអបរមីសំដាយតិចកុំឲ្យថាអត់ឲ្យសំដាយមកសំដាយធ្វើដោយអពើមិញសំដាយធ្វើផឹកស្រាមិញហ្នឹងគេថតស្ពតស្រាហ្នឹងចាអើកូនទុំស្រស់ស្រាយនេះខ្ញុំយល់បងអានេះបងបងមិនអាយថតស្រាបៀមិនថត spot ទៅក្រោយបាយ ABC អូអានេះស្រស់ស្រាយមែនអានេះដូច spot បៀមកសួយតែខំស្រស់បាទបាទលេងបេកគីអូអូអូហ្នឹងសម្ដាយឲ្យកុំខ្លាចមើលអាពើខ្ញុំនិយាយថាអាពើដែលឈរជើងបានយូរឆ្នាំសំខាន់សម្ដាយពួកជំនាញស្អីក៏ចេះសម្ដាយដែរមើលព្រោះឆ្កែវៀតណាមបាទបាទបាទអត់ទេបងអាចកែ experience ខ្ញុំមិនដែលលឺឆ្កែ experience ញញអត់ទេខ្ញុំមិនជ្រើសអេមហេអេមហេឆ្កែភពណាទៅនិយាយទៀតឆ្កែភពណាទៅនិយាយព្រោះមិនខ្ញុំចេះថាសោះអត់ទៅបានណេះដេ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 កាប់ពើមិនធ្វើបានទៀតបាទឆ្កែលៀនអរគុណណាស់អញ្ចឹងគឺថាយើងនិយាយនេះគឺតែទាញមែនតើយើងចូលរួមទាំងអស់គ្នាទៅដូចព័ត៌មាននេះឃើញអត់ទេរឿងស្រាលើបាត់បង់តំណែងទូតនទីក៏ពិតស្ដាយគាត់មែនតើប្រិមិត្តណាព័ត៌មាននេះមិនយកមកនិយាយសោះចំអកឬក៏ថាអីគាត់ទេប៉ុន្តែយើងឃើញជាក់ស្ដែងមែនតើដល់ថ្នាក់គាត់បានទូតនទីជាអភិបាលអត់ជាអធិការរងមែនអន់ទេសមត្ថភាពរបស់គាត់ខ្លាំងដែរអាយុតែ28ឆ្នាំចាណោះឥឡូវឃើញអត់ទេអនាគតតើប្រឈមមុខនឹងអីគេដោយសារតែរឿងអញ្ចឹងអញ្ចឹងឯងយើងជឿថារឿងស្រានឹងឯងមិនដែលថាគាត់មិនស្វឹងទេមនុស្សទោះបីជាខឹងមិនក្តៅបើសិនជាថាគ្មានជាតិស្រាចូលខ្លួនក៏អាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានដែរត្រូវអត់តែនេះដោយសារតែស្វឹងនឹងឯងមកគ្រប់គ្រងអារម្មណ៍ខ្លួនឯងលែងបាននោះចាអ្នកខ្លាំងគឺគាត់ស្វឹងហើយគឺគាត់កាំកំភ្លើងទេហើយតែខ្លាំងទៀតទៅដាក់បាញ់គេបាញ់ឯងហើយបកឲ្យមានបញ្ហាអីចឹងទៅចាតោះអរគុណឥឡូវយើងសុំសម្រាប់មួយផ្លែតសិនណាខមមិនមែនណាតោះមើលមើលលឿនមកបងឈ្មោះសកុងសូមគាំទ្រមតិបងប្អូននិងបងម៉ោង1អ្នកបាញ់ហ្នឹងជាកូនអ្នកដែលស័កធំនៅតំបន់ហ្នឹងនិងបងម៉ោង1ទៀតអ្នកដែលត្រូវគេបាញ់ហ្នឹងគឺជាស្រីរបស់ប៉ាសង្សាររបស់កូនមែនទេចាហើយនឹងមួយទៀតដោយសារតែគ្រឿងសង្វឹងធ្វើឲ្យមនុស្សលែងស្គាល់អ្វីជាអ្វីហ្នឹងហើយណាស់ស្ដាយមែនតើតោះមួយទៀតណោះមិនលឿនមកតែឃើញយុវវ័យមួយចំនួនតែងតែប្រតិកម្មបែរជាផឹកជោគជោគខ្លួនទៅវិញយ៉ាប់ណាស់ហ្នឹងហើយឥឡូវនេះគឺផឹកផឹកដល់ហើយណាគឺស្រានឹងជួបស្អីកើតទុកក៏ស្រាសបាយចិត្តក៏ស្រាស្អីក៏ស្រាដែរឥឡូវនេះចុះគេថាចែកសាឡាណាស្រាវាមិនមែនជាចម្លើយទេបាទតែពេលដែលញ៉ាំស្រាទៅវាអាចនឹងភ្លេចសំណួរអូចាំមកគេពួយយកពួយយកទាំងតារាទាំងអីណាអរគុណលើយើងសុំស្រាផ្លេសិននៅក្នុងកម្មវិធីណាចឹងប្រិមិត្តដែលត្រូវការកម្មង់តិចនៅផលិតផលសុខភាព ABC គ្រប់មុខអាចតើមកបានឬមានសេវាកម្មនឹងជួយដល់គេឋានភ្លាមៗតែម្ដងក្ដាមក៏មានគៀវក៏មានត្រីក៏មានដែរណាហើយនឹងប្រព័ន្ធផ្សេងៗបើយើងដូចជាស្មៃសមុទ្រសម្រាប់ជួយបង្គ្រប់វីតាមីននិងសារជាតិចិញ្ចឹមដែលខ្វះក្នុងរូបរាងកាយសម្រាប់អ្នកដែលគាត់ខ្សោយគេអត់សេះលក់ឃើញខ្វះវីតាមីនសារធាតុចិញ្ចឹមអីផ្សេងៗក៏ផ្លេកស្មៃសមុទ្រ ABC មកកប៉ុង20ដុល្លារណាអ្នកដែលគាត់ត្រូវការទិញអាចតើមកបានណាចាលេខរបស់លោកសាឡា0949494999 ឬមកសម្រាប់មួយព្រឹកឡងបរិខាទ្រស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទ្រស័ព្ទ012 809 721 Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មីមិនមានកំណកកំបោរឈាមតាមអញ្ចាញធ្មេញជើងធ្មេញនិងរាគស៊ីធ្មេញមែនដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកធ្មេញមកជូឡាអាចជួយលោកអ្នកបានថាមកធ្មេញមកជូឡាជាអ្នកឯកទេសបំបត្តិខ្លួនមាត់ថាមកធ្មេញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រេកធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធុំក្លិនមាត់និងធ្វើឲ្យធ្មេញសរបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ
02 81 61 71 07 85 50 75 07 78 983 មានថាមកមិញមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយក72ហិកតាវិញទីរកខ້ອຍក្រោយនៃពិធីជប់លៀងឆ្លងឆ្នាំសកលឆ្នាំ2020ដ៏អស្ចារ្យនៅលើទឹកដីនៃរមណីយដ្ឋានតំណាក់ដំរីសម្បត្តិចាប់ផ្ដើមលក់ពីថ្ងៃនេះតម្លៃ65ដុល្លារ75ដុល្លារនិង85ដុល្លារជាមួយម្ហូបអាហារសម្បូរបែបទាំងក្នុងតង់អបដោយព្រៃជុំវិញនៃជើងភ្នំគិរីរម្យការរកខ້ອຍក្រោយនិងរួមកំសាន្តជាមួយតារាចម្រៀងខ្មែរនិងក្រុមតន្ត្រីអន្តរជាតិចាប់ពីម៉ោង7យប់ដល់ម៉ោង 12:30 នាទីរំលងអាធ្រាត្រទំនាក់ទំនងទិញសបត012 77 77 89 070 99 83 33បារម្ភនៃស្ត្រីគ្រប់រូបតែងតែមានការបារម្ភតែមួយដូចគ្នាគឺសុខភាពកន្លែងសំខាន់របស់ខ្លួនតែពេលមាន say yes ស្អាតក្រអូបស្ទឹកស្នាអារម្មណ៍ល្អព្រោះខ្ញុំជឿជាក់លើតអនាម័យ say yes តអនាម័យ say yes ប្រើបានទាំងបារម្ភនិងស្ត្រីបំបត្តិក្លិនបំបត្តិធ្លាក់សរមាស់ផ្សិតរលាកកំចាត់មេរោគអាចដោះក្លៀកឬក្រលៀនបានជួយបំបត្តិស្នាមខ្មៅច្រើនទៀតផងគំនិតដំណងបោះដំលក់រាយនិងចូលជាសមាជិក CS 3789 10 11